ឯយុដមអ៊ីឈៀនអញ្ជើញសំណេះសំណាលជាមួយអង្គបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី5ព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2024ឯយុដមអ៊ីឈៀនសមាជិកគណៈកម្មាធិការកណ្ដាលនិងជាប្រធានក្រុមការងារថ្នាក់កណ្ដាលចំមូលដ្ឋានខេត្តប៉ៃលិនបានអញ្ជើញសំណេះសំណាលជាមួយអង្គបោះឆ្នោតរបស់គណៈបកប្រជាជនកម្ពុជានៅទូទាំងខេត្តប៉ៃលិនសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី5ដោយមានការអញ្ជើញចូលរួមពីសំណាក់លោកជំទាវបណ្ឌិតបានស្រីមុំសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកនិងជាប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តប៉ៃលិននិងឯកឧត្តមលោកជំទាវជាបេក្ខជនសមាជិកប្រសិទ្ធិនីតិកាលទី5ក្នុងភូមិភាគទី4ផងដែរឯកឧត្តមអ៊ីឈៀនសមាជិកគណៈកម្មាធិការកណ្ដាលនិងជាប្រធានក្រុមការងារថ្នាក់កណ្ដាលចុះមូលដ្ឋានខេត្តប៉ៃលិនបានមានប្រសាសន៍សំណេះសំណាលជាមួយអង្គបោះឆ្នោតនិងបាននាំមកនៅការផ្ដាំផ្ញើសុសុកតុងប្រកបដោយការនឹករលឹកនិងមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅរបស់ថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាមានសម្ដេចប្រធានសម្ដេចប្រធានកិត្តិយសនិងថ្នាក់ដឹកនាំដទៃទៀតនៃគណៈបកប្រជាជនកម្ពុជាជូនចំពោះសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាទូទាំងខេត្តប៉ៃលិនទាំងអស់សូមសំប្រកបដោយសេចក្តីសុខនិងទទួលបានជោគជ័យក្នុងការបោះឆ្នោតនាពេលខាងមុខនេះទន្ទឹមនេះក្នុងនាមគណៈបកប្រជាជនកម្ពុជានិងក្នុងនាមក្រុមការងារគណៈបកចុះមូលដ្ឋានខេត្តប៉ៃលិនឯកឧត្តមប្រធានក្រុមការងារបានមានប្រសាសន៍ជំរុញលើកទឹកចិត្តដល់មន្ត្រីគណៈបកគ្រប់ថ្នាក់សូមរួមគ្នាបន្តថែរក្សាពង្រឹងសន្តិភាពស្ថិរភាពនយោបាយសន្តិសុខស្នាប់ធ្នាប់សាធារណៈក្នុងសង្គមនិងត្រូវខិតខំលើកកម្ពស់ស្មារតីទទួលខុសត្រូវក្នុងការបំពេញការងាររបស់រដ្ឋតាមទូននីតិភារកិច្ចរៀងៗខ្លួនដោយត្រូវចូលរួមអនុវត្តនៅកម្មវិធីនយោបាយនិងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលសម្រាប់នីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីឲ្យសម្រេចបានជោគជ័យតាមការរំពឹងទុកនៅក្នុងឱកាសនោះផងដែរឯកឧត្តមអ៊ីឈៀនក៏បានមានប្រសាសន៍សម្ដែងនៃការកោតសរសើរនិងវិដំឡៃខ្ពស់ចំពោះឯកឧត្តមលោកជំទាវលោកលោកស្រីជាថ្នាក់ដឹកនាំនិងមន្ត្រីគណៈបកគ្រប់ថ្នាក់ទូទាំងខេត្តប៉ៃលិនដែលបានខិតខំបំពេញការងារប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ទាំងការងារគណៈបកនិងការងាររដ្ឋហើយសម្រេចបានសមិទ្ធផលនានាជាច្រើនជាពិសេសបានអនុវត្តការងារនានាក្នុងការត្រៀមរៀបចំការងារនានាសម្រាប់ឈានឆ្ពោះទៅកាន់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី5ប្រកបដោយការបដិញ្ញាចិត្តរួមគ្នាក្នុងក្របខ័ណ្ឌគណៈបកទាំងមូលដើម្បីដណ្ដើមជោគជ័យជូនគណៈបកសូមបញ្ជាក់ថាការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី5និងដំណើរការនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2024ហើយជាការបោះឆ្នោតអសកលដែលមានសមាជិករដ្ឋសភានិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងជាអង្គបោះឆ្នោត